នតែងពីអង់គ្លេសចម្រើនST fruit yes good boy ចម្រើន
អូនទៅយកភៀវមកអូនមកញ៉ាំនៅកន្លែងនេះញ៉ាំមកនេះអូនមករៀបចំបាយមកឆ្អិនឯអូនដាក់ក្តៅបាយណាទេនេះអូនមកនេះមកម្លប់ស្រួលអូនក្តៅពេកនឹងត្រាំអូយស្លោយើងឈឺអូនឆ្អិនហើយឆ្អិនហើយអូនហើយឆ្ងាញ់ញ៉ាំភៀវលេងលេងសិនអូនអូក្តៅក្តៅឆ្ងាញ់ទេអូយទៅមកអូយមកដូចញ៉ាំមកអូយឆ្អឹងនេះជ្រូកអូដល់មកតែមកឲ្យជិះនេះទៅអូញ៉ាំញ៉ាំយ៉ាមីយ៉ាមីដល់ញ៉ាំn h ă m ta k h ỏ n g cái nhá ngắn nhá ngắn nhá chị ăn ba món nè sạch ông canh nhâm mà ngon sạch thôi vậy nèbỏ cho nhá bỏ cho nhá nhá chịt nóng oh my god oh bụi cái này bật đi không chung em chịt nóng cái bụi bên bỡ thôiYeah.